សូស្តីប្រិមិត្តជាទីមេត្រីគណៈពេលនេះNC ឆ្នោតបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសិល្បៈហើយព័ត៌មានមួយនេះលើកឡើងអំពីកញ្ញាសូដានីតាខាងយ៉ាងខ្លាំងក្រោយឃើញវីដេអូមួយបង្ហោះបង្ខូចគេឈ្មោះរបស់នាងនៅព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2021មកភៃនេះកញ្ញាសូដានីតាបានខឹងសម្បាយ៉ាងខ្លាំងនឹងប្រតិកម្មទៅលើផេកសារព័ត៌មានមួយដែលបានបង្ហោះ ថានាងភ្ជាប់ពាក្យជាលើកទី2ជាមួយប្រុសក្មេងតែមិនហ៊ានទម្លាយរឿងពិតក្រោយពីបានឃើញការបង្ហោះព័ត៌មានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់កញ្ញាសូដានីតានាងក៏បានធ្វើការតបតទៅលឿនៗទៅលើអ្នកបង្ហោះនោះដោយយោងតាមការបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់កញ្ញាសូដានីតាបានឲ្យដឹងថាអ្នកឯង ជាអ្នកសារព័ត៌មានអ្នកឯងចង់និយាយអីសរសេរអីក៏បានព្រោះចង់បានគេចូលមើលច្រើនអានច្រើនតែអ្នកឯងមានគិតពីអារម្មណ៍របស់មនុស្សដែលអ្នកឯងសរសេរនិងនិយាយទេថាគេអានហើយស្ដាប់ហើយមានអារម្មណ៍យ៉ាងម៉េចអ្នកឯងអានគេមិនតបតប្រុសមិនចង់វែងឆ្ងាយអ្នកឯងបានណៃខ្ញុំនឹងគេអាយុលើសគ្នាតែ2ទៅ3ឆ្នាំប៉ុណ្ណោះអ្នកឯងកុំនិយាយថាប្រុសក្មេងចុះអ្នកសិល្បៈ មួយចំនួនយកប្តីប្អូនរហូតដល់5ឆ្នាំ10ឆ្នាំជាងយកប្តីគេហើយយកគ្នាមានកូន2-3ទៅ4នាក់មិនទាន់រៀបការម៉េចលោកឯងមិនសរសេរផងឬលោកឯងឃើញគេទាំងនោះឃើញប្តីគេមានបុណ្យស័ក្តិមានលុយឋានៈតើពួកលោកអ្នកឯងអ្នកសារព័ត៌មានមួយចំនួនឯងមិនហ៊ានសរសេរ មុននឹងសរសេរចំណងជើងយល់ពីអារម្មណ៍គេផងថាគេឃើញហើយមើលហើយឈឺក្បាលអត់ចេះអានចេះសរសេរគួរចេះមានក្រមសីលធម៌ផងកំរៀនបានច្រើនហើយយកមកប្រើឲ្យគេឌីលលើក្បាលវាមិនល្អទេសម័យនេះហើយលោកលមមប្រើសិតឲ្យស្មើគេផងលោក ព្រឹត្តិការណ៍ទី3ប្រមានមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងបានតាមដានជាមួយNC Channel ព្រមានផ្សេងៗថ្មីៗទៀតនឹងបានវិលមកជួបប្រិមិត្តសាជាថ្មីគណៈពេលនេះអរគុណសូមជម្រាបលា